បាទថ្ងៃនេះមានណាហាន់សាច់គោហាត់អីចេះលុយតែ 18000 រៀលទេបានឆ្អិនឆ្ងាញ់មួយគ្រួសារបងប្អូននេះគោសាច់គោត្រែយើងបងប្អូនហាន់យើងដាក់អាំងឲ្យកុំឲ្យឆ្អិនពេកនេះអេដមីនសាកមើលចាញ់ញ៉ាំជះរៀងសង្ហាបងប្អូនអូមើលក៏ដឹងកណោឆ្ងាញ់អូមាត់អេដមីនណាញ៉ាំក៏ជះរៀងសង្ហាដែរចលក់ជាមួយទឹកត្រីកងយើងបងប្អូនអូតំណងអូសាច់គោយើងអាំងកុំឆ្អិនពេកយើងអាំងលីឈាមបន្តិចមកជាតិបើបងប្អូនបើរកជាតិអូអេមីនតាំងឆ្ងាញ់ណាអេមីនមួយមាត់អេមីនហូជីជួអេមីនតាំងខ្ញុំមានសាច់គោអាំងខ្ញុំមានទឹកត្រីកោះកង
តើបងប្អូនមានអ្វីទេខ្វះតែទឹកទេបងប្អូនអរគុណច្រើន